តោះនេះគឺជាទីគោរពសម្រាប់ព័ត៌មាននៅពេលនេះគឺប៉ប៉នទៅនឹងតួអង្គសំខាន់មួយរូបនៅក្នុងរឿង Squid Game គឺលោកជីហ៊ុនដែលមានឈ្មោះពិតហៅថាលីចុងជែ នេះពេលថ្មីថ្មីនេះត្រូវបានទូសនាវតីរបស់កូរ៉េគឺ GQ កូរ៉េបដល់រហស្សនាមឲ្យថា Man of the Year ប្រចាំឆ្នាំ2021ខណៈការជាប់ឈ្មោះបែបនេះគឺតាមរយៈអធិបុលរបស់លោកនិងភាពល្បីល្បាញដែលមាននៅក្នុងរយៈពេល1ខែចុងក្រោយនេះនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន All Kpop នៅថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2021 បន្ទាប់ពីមានភាពល្បីល្បាញខ្លាំងតាមរយៈការសម្ដែងនៅក្នុងរឿង Squid Game ជាតួអង្គស៊ឹងជីហ៊ុនប៉ះអៅលេខ456គឺតារាប្រុសលីចុងជេត្រូវបានទស្សនាវដ្តី GQ កូរ៉េប្រដល់រหัสនាមថា Man of the Year ប្រចាំឆ្នាំ2021ខណៈការជាប់ឈ្មោះបែបនេះគឺបានផ្ឲ្យទៅលើឥទ្ធិពលនិងភាពល្បីល្បាញរបស់លោកងាររយៈពេលមួយខែចុងក្រោយនេះ។ បយងតាមការចេញផ្សាយរបស់សារព័ត៌មាន All Kpop នៅថ្ងៃទី23ខែក ვი ចការឆ្នាំ2021បានឲ្យដឹងថាបន្តពី Netflix ដាក់បញ្ចាំងរឿងភាពកូរ៉េ Squid Game ភាពយន្តមួយនេះទទួលបានចំណាត់ថ្នាក់កំពូលក្នុងចំណោមភាពយន្តដែលมีการចូលទស្សនាច្រើនបំផុត២94ប្រទេសលើពិភពលោក ក្នុងធំនឹងភាពជោគជ័យនៃខ្សែភាពយន្តមួយនេះងាកមើកតួសម្ដែងគឺលោកលីចុងចែដែលជាតួអង្គសឹងជីហ៊ុនស្រាប់តែបានคล้ายជាតារាសម្ដែងដែលមានតម្លៃខ្លួនខ្ពស់និងคล้ายជាតារាសម្ដែងឆ្នើមផងដែរអ្វីដែលពិសេសនៅពេលនេះគឺតារាសម្ដែងប្រុសលីចុងចែត្រូវបានទស្សនាវ ade GQ កូរ៉េផ្ដល់រหัสនាមឲ្យថា Man of the Year ប្រចាំឆ្នាំ2021តែម្ដងខណៈការដាក់ឈ្មោះបែបនេះគឺតាមរយៈការ អាចិរហរក្នុងចំណោមតារាប្រុសប្រឡេីជាច្រើនរូបផ្សេងទៀតគួរជម្រាបផងដែរថារឿង Squid Game ដែលលោក Lee Jong Jae ចូលរួមសម្ដែងជាតួអង្គសំខាន់បែបឲ្យលេខ456ត្រូវបានគេដឹងថារោគជំនូលពីការចាប់បិញ្ចាំងបានយ៉ាងច្បរសន្ធឹកសន្ធាប់ក្នុងរយៈពេលមួយខែដំង បើតាមការជិញផ្សាយរបស់សារព័ត៌មាន रॉय ត៍កាលពីពេលថ្មីៗនេះបានឲ្យដឹងថារឿង Squid Game រោគជំនោលពីការចាប់បញ្ចាំងនៅទូទាំងពិភពលោកបានរហូតដល់ទៅប្រមាណ900លានដុល្លារអាមេរិកខណៈការចាយទុនក្នុងការផលិតអស់ត្រឹមតែ21.4លានដុល្លារអាមេរិកប៉ុណ្ណោះ